សួស្តីទាំងអស់គ្នាសាជាថ្មីវិលមកជួបគ្នាម្ដងទៀតនៅមេរៀនរៀនភាសាចិនយើងប្រចាំថ្ងៃហើយនេះគឺជាវីដេអូទី52ដែលពួកយើងរៀនអំពីពាក្យនិងឃ្លាណាសម្រាប់វីដេអូនេះពួកខ្ញុំមានតែ2ពាក្យទេហើយប៉ុន្តែយើងមានឃ្លាឧទាហរណ៍ច្រើនដោយសារឃ្លាឧទាហរណ៍ខ្ញុំចង់ដាក់ឲ្យសពគ្រប់តែម្ដងដើម្បីពួកយើងអាចយកវាទៅប្រើប្រាស់ទៅយើងស្រួលកុំឲ្យពិបាកយល់ណាភាសាហើយណាមួយខ្ញុំគិតថាបើពាក្យតិចយើងគួរតែមានឃ្លាឧទាហរណ៍ច្រើនហើយបើពាក្យច្រើនពួកយើងគួរតែមានឃ្លាឧទាហរណ៍តិចណាតាមសម្រួលតាមខ្លះភាសាអញ្ចឹងណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែ2ពាក្យទេហើយពាក្យទី1គឺពាក្យថា nan nannan ពួកយើងប្រែថាប្រុសមនុស្សប្រុសណា nan មនុស្សប្រុស nan យើងថា nan សំឡេងទី3 nan មនុស្សប្រុសណាអញ្ចឹងសម្រាប់ពាក្យនេះមួយខ្ញុំមានឃ្លាឧទាហរណ៍រហូតដល់3 nan អូខេពាក្យហ្នឹងខ្ញុំមានឃ្លាឧទាហរណ៍3ណាអញ្ចឹងឃ្លាឧទាហរណ៍ទី1ខ្ញុំដាក់ថា chair អឺបន្តែពួកយើងអាច chair ហើយបើយ៉ាង chair អឺនោះគឺសូវភ្ជាប់ជាមួយ chair ហ្នឹងណាអញ្ចឹងយ៉ាង chair ឈឺណាន厕所厕所បើយើងប្រាប់ថាបន្ទប់ទឹកឬក៏បង្គន់这是男厕所这អឺជាសអីមិនណាអញ្ចឹងខ្ញុំលុបនេះចោលណាជា南廁所នេះគឺជា南廁所ប្រែថាបន្ទប់ទឹកប្រុសជា南廁所នេះគឺជាបន្ទប់ទឹកប្រុសជា南廁所នេះគឺជាបន្ទប់ទឹកប្រុសអូខេលេខទី2我是男人我什么都可以做我是男人我什么都可以做我是男人，我什么都可以做。慢点点。我是男人，我什么都可以做。ខ្ញុំគឺជាមនុស្សប្រុស。ខ្ញុំអ្វីសុទ្ធតែអាចធ្វើបាន。ទៅគេអាចអ្វីសុទ្ធតែអាចធ្វើបាន。ទៅសុទ្ធតែគេអាចជួធ្វើ。什么都可以做，អ្វីក៏អាចធ្វើបានដែរ。ខ្ញុំគឺជាមនុស្សប្រុសអ្វីក៏ខ្ញុំអាចធ្វើបានដែរ。我是男人，我什么都可以做。OK， 你这个第八，你们这个第八没得的，应该跟他玩真格。你们来看，我是他的男朋友，我是他的男朋友，我是他的男朋友，男朋友，ប្រែថាមិត្តប្រុស男朋友មិត្តប្រុស他的男朋友មិត្តប្រុសរបស់នាងមិត្តប្រុសរបស់នាង我是他的男朋友ខ្ញុំគឺជាមិត្តប្រុសរបស់នាងអញ្ចឹងខ្ញុំមានឃ្លាតខ្ញុំដឹងថាសួរអ៊ីពួកយើងរៀនហើយហើយសួរអ៊ី有什么有什么事？所以有什么事可以跟我说？所以有什么事？是个不有人还在摆台扔饶个家，没呢？有什么事没人让我为可以说的爱跟我说你也这么听我是他的男朋友所以有什么事可以跟我说我是他的男朋友所以有什么事可以跟我说ខ្ញុំគឺជាមិត្តប្រុសរបស់នាងដូច្នេះហើយមានរឿងអ្វីអាចនិយាយជាមួយខ្ញុំបានខ្ញុំគឺជាមិត្តប្រុសរបស់នាង
ដូច្នេះហើយមានរឿងអ្វីអាចនិយាយជាមួយខ្ញុំបាន我是他的男朋友所以有什么事可以跟我说我是他的男朋友所以有什么事可以跟我说 OK នេះជាពាក្យទីមួយនៃឃ្លារបស់វាឥឡូវយើងមានពាក្យមួយទៀតតើពាក្យប្រុសគឺផ្ទុយណាពាក្យនីនីយូចុច2សំឡេងទី3នីហើយខ្ញុំប្រាប់សម្រាប់អ្នកដែលវាយអក្សរនេះជាក្នុងកុំព្យូទ័របើពួកយើងវាយតើតា NV ណា NV មិនចាញ់ទីឡរចុច2ឃើញណា NV ហ្នឹងគឺស្មើនឹងពាក្យហ្នឹងឯងអាហ្នឹងគេប្រើយើងប្រើ typing ណាអញ្ចឹងអក្សរនីពួកយើងប្រែថាមនុស្សស្រីមិនប្រែថាស្រីទេប្រែថាមនុស្សស្រីនីមនុស្សស្រីនីនីនីមនុស្សស្រីអូខេតោះឥឡូវខ្ញុំមកឃ្លាឧទាហរណ៍ខ្ញុំមកឃ្លាឧទាហរណ៍តែ2ទេដោយសារវាដដែលៗអាចផ្សាយគ្នាពួកយើងអាចយកកាត់ខ្លួនខ្លួនឯងខ្លះណាមើលថាថាតា女朋友很漂亮，漂亮。OK， 他的女朋友很漂亮，他的女朋友很漂亮。然后他的女朋友很漂亮，漂亮不用把它刷刷刷满天。女朋友ប្រធមស្រីថាតើ女朋友很漂亮មែនមិត្តស្រីរបស់គាត់ស្អាតណាស់ថាតើ女朋友很漂亮មិត្តស្រីរបស់គាត់ស្អាតណាស់អូខេហើយពាក្យឃ្លាឧទាហរណ៍មួយទៀតឃ្លាចុងក្រោយខ្ញុំដាក់ថាជួធានជួធានអូកាន់នីផងយូ去看电影，去看电影。昨天我跟女朋友去看电影。昨天我跟女朋友去看电影。马上点。昨天我跟女朋友去看电影。昨天不要连他呀，三万。នីផងយើងមិត្តស្រីខាន់ទៀនអ៊ីង3ពាក្យនេះពួកយើងប្រើតាមមើលកុនខាន់ទៀនអ៊ីងមើលកុនណាអញ្ចឹងជួធានវកាននីផងយកខាន់ទៀនអ៊ីងពួកយើងប្រើថាម្សាលមិញខ្ញុំទៅមើលកុនជាមួយនឹងមិត្តស្រីអូខេជួធានវកាននីផងយកខាន់ទៀនអ៊ីងតោះឥឡូវអញ្ចឹងពាក្យវីដេអូនេះពួកយើងមានតែប៉ុណ្្នឹងអញ្ចឹងខ្ញុំសង្ខេបមកវិញទី1គឺណានជើសណានឈើសួរ这是男厕所，我是男人，我什么都可以做。我是男人，我什么都可以做。我是他的男朋友，所以有什么事可以跟我说。我是他的男朋友，所以有什么事可以跟我说。你，他的女朋友很漂亮。他的女朋友很漂亮。昨天我跟女朋友去看电影。昨天我跟女朋友去看电影。OK， 是秒 video 第52呢，不用没得反应的，还不用讲足呢的 video 看的，还是秒别的过来讲哦，คือยังตัวตัวนะ不用爱 comment的 gram， 还用没得到过的，但是呢不用没别的，是秒别的过，是秒讲สถาปนา，如果讲การสมรู้ในขนม video ยังมันนะអញ្ចឹងអូខេប៉ុណ្ណឹងទេចាំពួកយើងចាំជួបគ្នាវីដេអូក្រោយអរគុណ